អូខេសួស្តីអ្នកនាងសង្គមកាន់មករៀនភាសាកូរ៉េនៃក្លឹបសយ៉ុនស្គូលរបស់យើងថ្ងៃនេះដែរយើងរៀនមេរៀនបន្តមេរៀនទី42 30E កွာដែលជាមេរៀនសន្ទនារបស់សភៅថេវ៉ារបស់យើងហើយថ្ងៃនេះដែរយើងរៀនអំពីការស្វែងរកផ្ទះហើយដែលជាណងជើងរបស់យើងនេះគឺហុកស៊ីវេគុកសរាមីដល់នេះពាក្យហុកស៊ីនេះយើងអាចប្រែថាប្រហែលជាពេលខ្លះណាជាទៅជាធម្មតាប៉ុន្តែបើសិនជានៅពីមុខចេះហ្នឹងគឺយើងមិនអាចប្រែវាក៏បានដែរដោយសារថាហុកស៊ីហ្នឹងជាពាក្យមួយដែលគេនិយាយថាពាក្យគួរសមដែលគេនិយាយទៅថាសុអភ័យទោសវាស្មើនឹងស៊ីលេហាមីដាដែរអញ្ចឹងយើងមិនអាចប្រែទេប៉ុន្តែគាត់ថាបើសិនយើងប្រើហុកស៊ីហ្នឹងវាគួរសមយើងអត់ប្រើអញ្ចឹងនៅថាហុកស៊ីវាគុកស្រាមីយោដាក់បើយើងប្រែថាប្រហែលជាក៏បានដែរយើងដាក់ប្រហែលជាពីមុខមកដាក់ប្រហែលជាអ្នកគឺជាជនជាតិបរទេសឬឬក៏យើងអត់ប្រែប្រហែលជាហ្នឹងដាក់តាអ្នកជាជនជាតិបរទេសឬអញ្ចឹងក៏បានដែរនៅពេលដែលយើងបកប្រែយើងអាចកាត់ខ្លះខ្លះដើម្បីងាយស្រួលយល់ក៏បានហើយយើងដឹងពីលក្ខណៈប្រែរបស់វាក៏បានដែរអូខេហើយតោះមកថ្ងៃនេះយើងជាការសន្ទនារវាង Yuki និង Twin យើងហ្នឹងហើយ Yuki បងប្អូនដែលមើលពីមេរៀនមុនមក Yuki ហ្នឹងគឺជាសិស្សមែនទេហើយ Twin សិក្សាយ៉ាងទេណែបងដាក់ពោឲ្យស្រួលមើលបន្តិចមកអូខេ Yuki គឺជាសិស្សហើយ Twin នេះយើងហ្នឹងគឺជាម្ចាស់ផ្ទះហ่าម្ចាស់វាប្រហែលជាធម្មតាម្ចាស់អញ្ចឹងចាស់ហាងចាស់ផ្ទះនឹងជួយមែនជួយគង់ឯបើមេរៀនមុនយើងរៀនអំពីជួយគង់ហ្នឹងគឺតួឯងមែនទេអូខេអញ្ចឹងថ្ងៃដែរក៏អត់មានសេរីសន្ទនាទេអញ្ចឹងគឺខ្ញុំអានជូនហើយបើសិនជាអានទៅមានលក្ខណៈយើងឆ្កងឬក៏ខុសអញ្ចឹងក៏សូមជួយណែនាំគ្នាហើយក៏សូមអភ័យទោសផងអត់អានខ្ញុំឃើញមេរៀនពាក្យច្រើនឃើញបងប្រុសម្នាក់គាត់អាសាខមមិនហើយក្រៅពីហ្នឹងអត់ឃើញឲ្យយើងមើលទៅមិនដឹងថាយល់ឬក៏អត់ចឹងហើយបើសិនជាអ្នកនរអានមើលហើយយល់ឬមិនយល់អាចប្រាប់ណាអាចប្រាប់ឬក៏អាចខមមិនសួរនៅពាក្យណាដែលបងប្អូនអត់យល់ណាអញ្ចឹងសួរខ្ញុំបញ្ចូលបន្ថែមពីព្រោះដាក់មេរៀនទៅឃើញមើលខ្លះប៉ុន្តែមិនដឹងថាគាត់មើលរៀនឬក៏គាត់គាត់ចូលមើលហើយគាត់ចេញវិញទេតែអត់ឃើញខមមិនអញ្ចឹងឃើញបងបងស៊ិនលឹមគាត់សរសើរអរគុណហើយបើសិនជាបងមានចង្អល់ទេក៏អាចសួរបន្ថែមទៀតដែរអូខេតោះអញ្ចឹងយើងចូលមេរៀនមកយើងដំបូង Yuki គាត់និយាយគាត់និយាយថា Yuseo Hasukse ngu kwandago hakile chonwaru turyasayo ណែតោះមកជឿនណែអត់ទេគេអល់គូចន្ទវាសសយោណែតោះមកយូគីនេះថាហកយោខេស៊ីផានេសោហាសុកសេងើខួនដាគូខ្វាងគូរ봤어요តោះមកជឿនណាគ្រត់គុញោហុកស៊ីវេគុកសារាមីយោហងហុកស៊ីវេគុកសារាមីយោអូខេតោះមកយូគី여기다네저는부산외국어대학교일본유학생이에요네일본유학생이에요또마티엣그주인아짝대랑
학교 게시판에서 광고 보셨으면 하숙비가 얼마인지 아시겠네요. 아시겠네요. 정말 주인. 너무 유키 유키입니다. 네, 그런데 좀 비싼 것 같아요. 더 싸게 안 될까요? 더 싸게 안 될까요? 너무 주인 겁니다. 저희 하숙 집은 새로 지은 아파트라서 조금 비싸요. 그렇지만 일반 주택에 비해 관리하고 깨끗해요. 아, 관리 아니고 별리하고 깨끗해요. 네, 별리하고 깨끗해요. 또 아침과 저녁을 제공하는 데다가 청소도 해주거든요. 네, 해주거든요. 또 뭐 유키 괜찮네요. 그럼 일단 한번 가볼게요. 네, 그럼 일단 한번 가볼게요. 가볼게요. 멘세스라 오 대성 토폰나리아. 가볼게요는 그 스라 오. 만에 모비 합보다 이제 더머. 가볼게요. 더머 삼을 뭐라고 뭐. 오케이. 장정 안 잡담당 하이정 뭐 비다니. 하이정 더 뭐패. 안 더 봤어 너네. 디모이 하숙생. 하숙생은 답은 하숙는 뭐 피테 하스나 너. 답에 생생는 뭐 비다. 학생 이네. 양 하숙생 그 서나 주 부탁 산나 하이. 다 부탁하는 그 부탁 주 버와르 거. 내 거 사 부탁 마 부탁 비 부탁 에는 거 주 아이 서. 서 인겨 때 그거 사 내가 라이 내가 장 주 부탁 원. 양 부탁 받는 게 하숙생. 부탁 뭐지? 고하다. 고하란 빨다 스파이로. 스파이로 부탁 스파이로 강이는 그 좀 버 구하다가 만 찾자요, 만 찾다, 찾아요, 찾았어요, 구하다. 또 뭐 게시판, 게시판, 그냥 게시판, 게시판. 그 그다음 그다 보면, 나 영능 슬라이는, 슬라이 기본 그다 보면은 나, 그러니까 게시판. 하이 하숙비, 하숙이 반제 뭐냐, 그 부대, 뚝나. 그다음에 비비니, 트라이, 트라이 뚝. 그냥 그렇지. 버스비, 택시비, 전기비, 그냥 아비는 그 트라이는 그냥 이 도덕 비 항목이 뭐 뭐든지 어떻게 하든 정 낙타 트라이 플러그 그냥 이제 전기비 맨에 아니면 세대라 이죠. 전기비 야 앞에 뒤에 버스비, 택시비 그냥 이런 건다 도와가 라이 아비 항목은 그냥 아비는 그냥 트라이 그냥 đôi phụ dân phụ là có bị dẫn xích bi này này xích bi chẳng thay thay mà hồ bài Kasseren GV nhưng mà bạn này ok dẫn bị ở đây dừng hạch đồ bán ok nhưng mà tôi một tiết chita chita này cứ sáng sòng đại dương như chita mình chịu là phát thư ra so tiết lưu anh này tự mình sáng sòng mà nhé chita nó cứ sáng sòng ớt mẹ bái dân gọi thở bàn đám bái á phá vô chít ta những cái thăm mày mẹn sáng sáng bái cứ đám bái á phá vô chít ta đám mày rồi gọi phá vô heo phá vô hà ta những cái bán này gọi ta bị bia phở chạy cái thích là phá vô chít ta nè để riêng về xa với tổng hợp program vẹn bay làm chùa anh biển nắng này ok đào vật toa mà tiết cứ chú thạch đã chú thêm đi dương bài thập tiết
ផ្ទះណាផ្ទះផ្ទះមួយតែឯងដូចនៅស្រុកខ្មែរបើចឹងយើងនៅជូថេកហ្នឹងដូចយើងប្រែថាផ្ទះធម្មតាក៏បានដែរព្រោះនៅពេលដែលយើងរៀនទៅមុខទៅទៀតគេនឹងបែងចែកថាផ្ទះនោះមានផ្ទះប្រភេទអីខ្លះហ្នឹងយើងដំបូងយើងថាផ្ទះជូថេកផ្ទះអឺទៅមកឆេគុងហាដាឆេគុងហាដាហ្នឹងគឺផ្ដោជុនមែនទេអឺនៅពួកពលករយើងយើងជាពលករហ្នឹងនៅក្នុងកិច្ចសន្យាឃើញគេដាក់ថាឆេគុងយើងឆេគុងហ្នឹងគាត់ណៃជានាមហ្នឹងគឺជាកែអសាមខុសនេះតែប៉ុណ្ណឹងទេផ្ដោជុនហើយធ្វើការផ្ដោជុនរបស់យើងសេទៅយេស៊ូវធ្វើការផ្ដោជុនដល់ពេលឆេគុងទៅផ្ដោជុនវាជានាមហ្នឹងហើយបន្តមកទៀតអ៊ីលតាននេះគឺដំបងមែនទេអ៊ីលតានដំបងអ៊ីលតានកាពុលកែអស់ថាងអញ្ចឹងដំបងសុំទៅមើលសិនណាអូខេអញ្ចឹងសូមណែនាំពីเพจរបស់យើងបន្តិចសម្រាប់បងប្អូនដែលមើលនៅក្នុង channel YouTube ឬក៏เพจ Soyon School complete ចុច subscribe រួចចុចចំណារូបដឹងផងដើម្បីបងប្អូនទាំងអស់គ្នាបានទទួលនៅសារដែលខ្ញុំ upload ទៅ Facebook YouTube គេនឹងផ្ញើសារឲ្យអ្នកទាំងដឹងថាខ្ញុំ upload វីដេអូថ្មីឲ្យបងប្អូនបានរៀនថ្មីៗឡើយហើយបើសិនជាគិតថាល្អ complete ចុច like និង share ឲ្យបងប្អូនយើងទៅរៀនផងដោយសារថាអ្នកចង់រៀនក្រេតច្រើនប៉ុន្តែជួនកាលក៏អត់ស្គាល់អីចឹងក៏អត់បានរៀនចឹងហ្នឹងទី1ហើយមួយទៀតខ្ញុំនិយាយសភើបន្តិចទៀតសម្រាប់បងប្អូននៅក្រេតហើយនៅខ្មែរក៏ដោយមានពេលខ្លះគួរតែអានសភើដោយសារថាសភើយើងអានទៅវា រីកគំនិតហើយវាធ្វើយើងមានការចងចាំកាន់តែខ្លាំងមានការចងចាំកាន់តែខ្លាំងចឹងគួរតែអានហើយសភើទាំងអស់នេះមាននឹងនៅក្រែងនៅខ្មែរបើសិនជាបងប្អូនចង់បានឬក៏ឆ្ងល់សភើមួយណានិយាយពីអីក៏អាចឆាតនៅក្នុង channel YouTube Facebook ឬក៏ Facebook page របស់ Soyon School យ៉ាងម៉េចដែរអូខេអញ្ចឹងខ្ញុំមានអ្វីនិយាយធំហ្នឹងហើយយើងមកចូលមេរៀនយើងវិញអូខេមេរៀនយើងវិញតពងការសន្និបាតរបស់យើងគឺនិយាយពី Yuki ដែលគាត់កំពុងតែស្វែងរកផ្ទះស្នាក់នៅហើយគាត់ខលទៅសួរម្ចាស់ផ្ទះយើងអាពាក្យយោមូសេអូនេះជាពាក្យនិយាយក្នុងទូរស័ព្ទដែលខ្មែរយើងនិយាយថា hello មែនទេខ្មែរយើង hello នៅណា hello យោមូសេអូសួស្តីឬក៏យើងដាក់ hello ហាសុកសេងគួនដាគូហាគីឡេឆនវ៉ារទូរិសយោណាហាសុកសេងគួនដាគូហាគីឡេនៅលើថាស្វ័យរោគសះស្នាក់នៅជាមួយដូច្នេះហើយឆនវ៉ាទូរស័ព្ទដូច្នេះហើយទើបបានខលទៅណាមានថាលើថាគាត់នឹងស្វ័យរោគសះដើម្បីស្នាក់នៅជាមួយដូច្នេះហើយបានខលទើបបានខលទៅណាទូរស័ព្ទយ៉ាងនេះជាតំណអតីតកាលអញ្ចឹងបានខលទៅណាហើយតំណហាគីឡេហ្នឹងគឺឈ្មោះវិជ្ជកអាគីឡេអូខេបន្តមកជួយជួយគាត់និយាយថាណែអត់ទៅគេហៅគូចន្ទវាសសយណែហ្នឹងគាត់ដឹងថាអញ្ចឹងគាត់យល់ឲ្យថាសិស្សហ្នឹងចង់និយាយពីការអត់ទេណាគាត់ថាអត់ទៅគេហៅគូចន្ទវាសសយថាតាដឹងដល់របៀបណាបានខលមកហ្នឹងណាតាដឹងដល់របៀបណាបានខលមកហ្នឹងអត់ទៅគេហៅគូចន្ទវាអត់ទៅគេហៅគូចន្ទវាសសយតាដឹងដល់របៀបណាបានខលមកហ្នឹងអ alé ជាឡានីតិកឡានសុតនេះហ្នឹងមកពីតាស៊ីតាជាតំណងគួសមណាមានម្ចាស់ផ្ទះក៏ដល់តែគេនិយាយតំណងគួសមតមយូគីនិយាយថាហាក់ឃ្យូខេស៊ីផានេសោហាសុកសេងលខាន់ដាគូ
ន្ធានឹងខាងឬផាសេអមហាសុខហាក់ចូលខេសិផាននេះមានក្តាបិទប្រកាសព័ត៌មាននៅសាសាឡាមែនទេហាក់ចូលខេសិផានក្តាបិទប្រកាសព័ត៌មាននៅសាឡាហើយខាងគូខាងគូហ្នឹងផ្សាយពាណិជ្ជកម្មឬក៏ផ្សាយប្រកាសណាតែយើងប្រើជាធម្មតាខាងគូហ្នឹងគឺផ្សាយពាណិជ្ជកម្មហ្នឹងចាំថាបានឃើញការផ្សាយពាណិជ្ជកម្មថាស្វ័យរកសិស្សហ្នឹងនៅឯក្តារបិទប្រកាសព័ត៌មាននៅសាឡាមែនទេនៅបានឃើញការផ្សាយថាជ្រើសរើសិស្សស្នាក់នៅជាមួយហ្នឹងនៅឯក្តារបិទប្រកាសនៅសាឡាហាក់ចូលខេសិបានិសោហាសុខសេងឬខាន់ដាគូនឹងខ្វាំងគូរលផាសយោអូខេបន្តមកជួយគាត់និយាយគ្រូគុញយោណាអញ្ចឹងទេឯងគ្រូគុញយោអញ្ចឹងទេឯងហុកស៊ីវេគុកសារាមីយោញ៉ឹងថាអញ្ចឹងទេថាប្រហែលជាជនបរទេសមែនប្រហែលជាជនបរទេសមែនពេលយូគីគាត់ថាណែអញ្ចឹងមានតែគាត់ជាជនបរទេសមែនទេចូលនឹងប៊ូសានវេគុកអត់ហាក់ចូល일본유학생이에요일본유학생이에요មានជាសិស្សបកជាសិស្សបរទេសមកពីប្រទេសចោជប៉ុនយូហាក់សេងហ្នឹងសិស្សរៀនក្រៅប្រទេសដូចពួកនិស្សិតយើងនៅធ្វើការនៅធនាគារហ្នឹងពួកគាត់ជាយូហាក់សេងមានគាត់ជាជនជាតិខ្មែរតែគាត់មករៀននៅកូរ៉េអញ្ចឹងគាត់ជាយូហាក់សេងកម្ពុជាយូហាក់សេងណាជាជនជាតិខ្មែរដែលមករៀននៅបរទេសណាយ៉ាងប៊ូសានវេគូក៏ធាក់ចូលសាកលវិទ្យាល័យភាសាបរទេសនៅប៊ូសានអញ្ចឹងណាបើយើងប្រែមកវិញបាទខ្ញុំគឺជាសិស្សបរទេសជនជាតិជប៉ុនជាសិស្សរៀនក្រៅប្រទេសជនជាតិជប៉ុនរៀននៅសាលាប៊ូសានវេគូក៏ធាក់ចូលអូខេដល់មកជួយក៏ថាហាក់ចូលខេសិបានេះសោខ្វាំងគូបូសតស៊ីមៀន한속비가얼마나인지아시겠네요그러니까여기배라인이문마오으미연보섯스미연다프로선지반크인프로선지반크인가프사이너아그다음바카포미너살라는바깥지등바깥지능등바깥지능등엄피트라이스나트라이프테배트라이프테가바라니수사지한속비니나바깥지등ថាថ្លៃផ្ទះជួលហ្នឹងបងប៉ុន្មានហើយមែនអាស៊ីកេតណែអូណាប្រកាសជាដឹងហើយហលម៉ៃជីថាប៉ុន្មានតោះអញ្ចឹងខ្ញុំប្រែម្ដងទៀតមិនថាហាក់ចូលខេស៊ីបានេសខ្វាំងគូបូសតស៊ឺមៀនណាប៉ះសិនបើឃើញការផ្សាយព័ត៌មានហ្នឹងឯងក្តារបិទប្រកាសព័ត៌មាននៅសាលាហើយនឹងប្រកាសជានឹងដឹងថាតម្លៃផ្ទះស្នាក់នៅប៉ុន្មានហើយមែនទេអញ្ចឹងអាមែនទេសញ្ញាសួរនេះមែនទេមែនទេអូខេបន្តមកយូគីក៏ដឹងអញ្ចឹងយូគីក៏ដឹងដែរក៏និយាយថាណែគ្រាន់តែជុំភាសាក៏កាត់ថាយោណែតាមបានថាប៉ុន្តែវាដូចជាយើងថ្លៃតិចហើយជុំភាសាក៏កាត់ថាយោព្រោះថាវាដូចជាយើងថ្លៃតិចហើយមែនថាវាដូចជាតំណងជាថ្លៃតិចហើយអញ្ចឹងក៏តំបិតតម្រងឬក៏កាត់ថាយោយើងប្រែតំណងជាដូចជាអញ្ចឹងជុំភាសាក៏កាត់ថាយោថាវាដូចជាថ្លៃតិចហើយថោសាគេអានដែលកាយោតាំងឲ្យយើងទូថ្លៃតិចបានទេសាដាថោកហ្នឹងហើយព្រោះតែយើងប្រែទូថ្លៃទៅវាស្រួលស្ដាប់មែនទេបើថោកហ្នឹងវាដូចជាថោកពេកអញ្ចឹងយើងថាថោសាគេអានដែលកាយោតាំងតាអាចយើងទូថ្លៃយ៉ាងតិចបានទេយើងតថ្លៃគេនិយាយប្រុសតិចមែនទេអូខេ
បន្ទាប់មកជួយជួយក៏គាត់និយាយថាជួយហាសុខជីវិន0ជឿណាផាធរសោចូលគឹមពិស័យមែនទេមានជួយហាសុខជីវិនមានថាផ្ទះរបស់ពួកយើងផ្ទះស្នាក់នៅរបស់ពួកយើងហ្នឹង0ជឿណាផាធរសោដោយសារវាជាអផាធឺដែលទៅនឹងសាងសង0ជឿណាផាធរសោដោយសារតែជាផ្ទះដោយសារតែជាអផាធឺដែលទៅនឹងសាងសង់ថ្មីហ្នឹងអា0ថ្មីហ្នឹងហើយនឹងទៅសាងសង់ថ្មីចូលគុំពិសាយោវាយើងថ្លៃបន្តិចហើយចូលគុំពិសាយោវាយើងថ្លៃតិចហើយគ្រត់ជីមាន일반주택에비해편리하고깨끗해ក៏ប៉ុន្តែ일반주택អានេះផ្ទះធម្មតាណា일반주택ផ្ទះធម្មតាប៉ុន្តែ비해នេះវាប្រៀបធៀបណាទម្រង់ប្រៀបធៀប에비해បើប្រៀបធៀបយ៉ាងបើប្រៀបធៀបទៅនឹងផ្ទះធម្មតាវិញវាងាយស្រួលហើយស្អាតណាព្រលីហៅគេគឺថាណាវាងាយវាមានផាសុកភាពហើយស្អាតអញ្ចឹងក៏បានព្រលីហៅណាយ៉ាងឯងប្រែថាស្រួលមានផាសុកភាពហើយគេគឺថាដានេះគឺស្អាតស្អាតមានថាម៉េចបន្ទប់ស្អាតអត់កខិចអត់លិចទឹកអត់កខ្វក់អត់មានទូលីហុយប្រទេសផ្ដាអញ្ចឹងអាហ្នឹងគេគឺថាថាហើយព្រលីហៅណាហ្នឹងគឺចេញចូលស្រួលខ្ញុំទៅវាមានផាសុកភាពណាអូខេសកម្មតាយើងយល់ចាស់ហើយមួយទៀតតោមួយទៀតមួយទៀតអាជីមខ្វាចញោគឺជេគង하는데다가청수도해주거든요មួយទៀតមានយើងប្រែឡើងនេះមិនក៏បានដែរមានផ្ដល់ជូននៅអាហារពេលល្ងាចនិងពេលព្រឹកនុន데다가នេះហើយថែមទាំងហើយថែមទាំងឆុងសូដូហើយជួយទៅហើយថែមទាំងជួយសម្អាតឲ្យទៀតផងណាឆុងសូដូហើយជួយទៅណាឆុងសូដូហើយជួយទៅណាមិនថាមិនធំតាផ្ដល់ជូននៅអាហារពេលល្ងាចពេលព្រឹកប៉ុណ្ណោះទេថែមទាំងជួយសម្អាតឲ្យទៀតអូខេតោះមកយូគីគាត់និយាយថាខិនឆាន់ណែអូតាំងឡនមិនអីទេនេះណាមិនអីទេនេះគិនឆាណែលណាអីទេនេះអីទេនេះគឺគាត់ព្រមគាត់ថាល្អហ្នឹងគាត់និយាយថាអីទេនេះក្រមីលតាន់ហ្នឹងកាពូកែថាអញ្ចឹងដំបងសុំទៅមើលម្ដងណាក្រមីលតាន់ហ្នឹងកាពូកែអញ្ចឹងសុំទៅមើលម្ដងសុំទៅមើលម្ដងអញ្ចឹងគាត់នឹងទៅមើលហើយបើសិនជាគាត់រើហ្នឹងគេធ្វើកិច្ចសន្យាឲ្យទៅនៅអូខេអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ត្រឹមហ្នឹងហើយយើងមើលពាក្យម្ដងទៀតម្ដងម្ដងទៀតហាសុកសេងគឺសិស្សដែលជួបបន្ទប់ស្នាក់នៅជាមួយផ្ទះអ្នកភូមិណាហាសុកសេងគ្រូអតាស្វៃរកខេស៊ីផានក្តាមបទប្រកាសព័ត៌មានយើងនិយាយមានខេស៊ីផានហាក់ខ្យូខេស៊ីផានហើយហាសុក2គឺថ្លៃកន្លែងស្នាក់នៅឬថ្លៃបន្ទប់ជួលហ្នឹងប៉ុន្តែបើសិនជាបន្ទប់ជួលហ្មងអាហ្នឹងឈ្មោះផ្សេងជីឆាជីប៉ាំងផ្សេងយើងនឹងរៀនមេរៀនក្រោយបន្ទាប់មកឈីតានេះគឺសាងសង់ហើយជុនជីប៊ីថ្លៃភ្លើងហើយតាក់ស៊ីប៊ីថ្លៃតាក់ស៊ីហើយសិចប៊ីនេះថ្លៃអាហាហើយជូថេកគឺផ្ទះហើយជេគងហាតាគឺផ្ដោជុនតែបើធ្វើការផ្ដោជុនដល់ពេលនេះគឺផ្ដោជុនហើយអ៊ីលតាន់គឺតំដំបងនេះថាដំបងសុំដំបងម្ដងសាណា
អូខេអញ្ចឹងមេរៀនទី42របស់យើងគឺបានបញ្ចប់ហើយរំលឹកម្ដងទៀតបើសិនជាបងប្អូនមើលក្នុង YouTube កុំភ្លេចចុច Subscribe ឬចុចចុងរុកដើមដើម្បីទទួលបាននៅដំណឹងមេរៀនល្អៗដែលខ្ញុំនឹងធ្វើផុសជូនជារៀងរាល់ថ្ងៃឬក៏2ថ្ងៃម្ដងតាមដែលលទ្ធភាពធ្វើទៅបានហើយទាំងអស់គ្នាបើសិនជាគិតថាល្អកុំភ្លេចចុច Like និង Share ផងឲ្យបងប្អូនយើងទៅរៀនព្រោះយើងចែករំលែកទាំងអស់គ្នាសូមខ្ញុំដល់បងប្អូនយើងបើកចិត្តទូលាយទាំងអស់គ្នាហើយបើមានកន្លែងឆ្ងល់កុំភ្លេចcomment ហើយខ្ញុំនឹងធ្វើការឆ្លើយតបតាមដែលអាចធ្វើទៅបានហើយមួយទៀតបើសិនជាមានកន្លែងណាយើងខ្វះខាតឬក៏ឆ្គំឆ្គងក៏ទាំងអស់នេះក៏អាចប្រាប់មកបានយើងរិះគន់ក្នុងនៃស្ថាបនាខ្ញុំនឹងទទួលយកហើយធ្វើការកែតម្រូវដើម្បីល្អទាំងអស់គ្នាអូខេអរគុណអញ្ចឹងសភើយើងនិយាយរួចមិនដែរអញ្ចឹងយើងចាប់មេរៀនយើងទំនឹងចោលហើយបើសិនជាមានសំណួរកុំភ្លេច comment សួរអរគុណអញ្ចឹងយើងជួបគ្នានៅវេនក្រោយ